បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបាទក្រុមការងារសាងសង់ SN Construction មានគម្រោងទេវីឡាមួយដែលទៅនឹង design រួចយកមកបង្ហាញជូនពុកម៉ែបងប្អូនដើម្បីទស្សនាជាគំរូក្នុងការសាងសង់បងប្អូនសម្រាប់មកផ្ទះនេះក្រុមការងារទៅនឹង design រួចថ្មីថ្មីហើយអត់ទាន់មានអតិជនចែកចៅទេអញ្ចឹងបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះស្រឡាញ់តទៅជាមួយនឹងម៉ូតផ្ទះនេះបងប្អូនអាចធ្វើការទំនាក់ទំនងមកខ្ញុំបាទបានណាបងប្អូនតាម channel YouTube នឹងក៏បានតាមរយៈ Telegram ក៏បានចឹងបងប្អូនក្នុង channel YouTube នេះមានទីតាំងហើយនឹងលេខទូរស័ព្ទសម្រាប់ធ្វើការទំនាក់ទំនងបងប្អូនបងប្អូនចូលទៅក្នុង channel ទៅឃើញជាមួយនឹងតទៅលេខ Telegram ឬក៏ call លេខ call ចាបងប្អូនអញ្ចឹងសម្រាប់ម៉ូតផ្ទះនេះមានទំហំ11ម៉ែត្រទទឹងបណ្ដោយ13ម៉ែត្រអញ្ចឹងយើងអត់បូកបញ្ចូលជាមួយនឹងផ្ទះបាយទេអានោះតួផ្ទះបងប្អូនតែសម្រាប់ផ្ទះបាយទៀតយើង3ម៉ែត្រកន្លះមាន3ម៉ែត្រកន្លះគុណជាមួយនឹង11ម៉ែត្រទៀតអញ្ចឹងវាធំបងប្អូនសម្រាប់ម៉ូតផ្ទះនេះយើងមានប្លង់សេមួយស្លឹកហើយតកតងជាមួយនឹងយើងមានប្លង់សេមួយស្លឹកយើងមានបន្ទប់គេងក្នុងច្រើនមែនទែនបងប្អូនព្រោះផ្ទះនេះទំហំវាធំដែរបងប្អូនចង់សម្រាប់ពុកម៉ែបងប្អូនដែលចង់សាងសង់យកវីឡាបែបទំនើបទាន់សម័យបងប្អូនអាចមើលមុនផ្ទះនេះបានហើយពុកម៉ែបងប្អូនធ្វើការទំនាក់ទំនងមកខាងក្រុមការងារយើងខ្ញុំឥឡូវនេះនឹងប្រឹក្សាយោបល់ជូនពុកម៉ែបងប្អូនអត់គិតថ្លៃបងប្អូនហើយលើកតម្លៃសំណងជាក់ស្ដែងពុកម៉ែបងប្អូនអាចទៅជែកបន្ថែមទៀតបានអញ្ចឹងសម្រាប់ម៉ូតផ្ទះនេះយើងទទួលមកការសាងសង់25ខេត្តក្រុងហើយយើងលើកតម្លៃជូនបងប្អូនដែលចង់ដឹងថាម៉ូតផ្ទះនេះអត់តម្លៃប្រហែលអញ្ចឹងបងប្អូនអាចធ្វើការទំនាក់ទំនងមកខាងក្រុមការងារនឹងជជែកបន្ថែមអញ្ចឹងបងប្អូនអញ្ចឹងសម្រាប់វីដេអូនេះគ្រាន់តែបង្ហាញបងប្អូននៅខាងក្រៅទាក់ទងនឹងខាងក្រៅហើយនឹងខាងក្នុងវីដេអូបន្តទៀតខ្ញុំបាទនឹងចេញវីដេអូជូនបន្តបន្តទៀតបងប្អូនចង់ដឹងថាខាងក្នុងស្អាតបែបម៉េចបន្ទប់ប៉ុន្មានទប់ទឹកប៉ុន្មានទប់គេងប៉ុន្មានទូភ្ញៀវធំទូលាយយ៉ាងម៉េចពុកម៉ែបងប្អូនចាំ Subscribe ជាមួយនឹង Channel YouTube ខ្ញុំបាទអ្នកមួយទៅដើម្បីទស្សនានៅវីដេអូក្រោយទៀតណាបងប្អូនអញ្ចឹងសម្រាប់ម៉ូតផ្ទះនេះពុកម៉ែបងប្អូនចង់បានអាចទាក់ទងមកបងប្អូនព្រោះដោយសារតែម៉ូតផ្ទះនេះក្រុមការងារយើងទៅនឹង design រួចអញ្ចឹងបងប្អូនអញ្ចឹងអត់ទាន់មានអតិថិជនគាត់ធ្វើការសាងសង់ទេអញ្ចឹងបងប្អូនអញ្ចឹងនៅថ្មីបងប្អូនអរគុណបង។